ផឹកស៊ីជុំគ្នាខ្ចីម៉ូតូទៅទិញសាច់ក្លែមបាត់ឈឹងបីថ្ងៃក្រោយទើបចាប់បានមកវិញ ស្លាកក្រែនវីយូជឿជាក់លើទេពកោសលបុតធីតារបស់អស់លោកអ្នកយុវជនម្នាក់ដែលជាមុខសញ្ញាសង្ស័យត្រូវបានសមត្ថកិច្ចនៃអធិការដ្ឋាននគរបាលស្រុកសង្កែបានក្របួចយកមកវិញបន្ទាប់ពីខ្ចីម៉ូតូគេហើយស៊ីដាច់3ថ្ងៃរួចមកយោងតាមការអះអាងពីនាយកផ្នែកប្រមត្តនបានបញ្ជាក់ថាហេតុការណ៍នេះបានកើតឡើងកាលពីថ្ងៃទី4ខែឧសភាឆ្នាំ2020វេលាម៉ោង21:00និង30នាទីនៅចំ ក្រុមទី22ភូមិវត្តមឹមឃុំអូដំបងមួយស្រុកសង្កែខេត្តបាត់ដំបងដែលជាករណីរំលោភលើទំនុកចិត្តបង្កដោយជនសង្ស័យឈ្មោះសំលេងហោហៅហ៊ីងភេទប្រុសអាយុ23ឆ្នាំមានទីលំនៅក្រុមទី4ឃុំបេងឃុំអន្លង់វិលស្រុកសង្កែខេត្តបាត់ដំបងបានធ្វើសកម្មភាពខ្ចីម៉ូតូមួយគ្រឿងម៉ាកហុងដាត្រីមពណ៌ខ្មៅសេរីឆ្នាំ2007ពាក់ស្លាកលេខបាត់ដំបង1D6 មួយ54របស់ជនរងគ្រោះឈ្មោះរិទ្ធសុខិនភេទប្រុសអាយុ54ឆ្នាំមានទីលំនៅក្រុមទី21ភូមិវត្តមឹមឃុំអូដំបងមួយស្រុកសង្កែខេត្តបាត់ដំបងដោយជនសង្ស័យបានខ្ចីម៉ូតូដើម្បីទៅទិញគ្រឿងក្លែមបន្ថែមហើយក៏បានជិះយកទៅបាត់ខណៈពួកគេកំពុងផឹកស៊ីជុំគ្នាក្រោយពេលទទួលបណ្ដឹងរួចកម្លាំងនៃអធិការដ្ឋាននគរបាលស្រុកសង្កែបានសហការជាមួយកម្លាំងប៉ុស្តិ៍នគរបាលរដ្ឋបាល អន្លង់វលបានចុះស្រាវជ្រាវស៊ើបអង្កេតបង្ក្រាបខាត់ខ្លួនជនសង្ស័យឈ្មោះសំលេងហោហៅហ៊ីងបាននៅថ្ងៃទី7ខែឧសភាឆ្នាំ2023វេលាម៉ោង7:30នាទីព្រឹកនៅចំណុចផ្ទះរបស់ជនសង្ស័យនឹងបានដកហូតម៉ូតូភិនភាកខាងលើបានចំនួន1គ្រឿងករណីនេះ កំពុងកសាងសំណុំរឿងបញ្ជូនតាមនីតិវិធីច្បាប់បន្ទាប់ពីពិនិត្យឃើញថាជនសង្ស័យមានប្រើប្រាស់នៅសារធាតុញៀនដោយឡែកម៉ូតូក៏ត្រូវបានសុំគោលការណ៍ដើម្បីប្រគល់ទៅឲ្យម្ចាស់ដើមវិញ Oh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនក្រែនវីយូសាលារៀនក្រែនវីយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែនវីយូមានបញ្ចុះតម្លៃ $10 ដល់$30មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀនក្រែនវីយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ 20 ម៉ែត្រឬក៏អាចទៅអ្នកតំណងតាមរយៈលេខទូរស័ព្ទ07 4384 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ 078 439 សូមអរគុណ